សួស្តីមនុស្សល្អទាំងអស់គ្នាជួបជាមួយខ្ញុំដិតទៀតហើយថ្ងៃនេះខ្ញុំលើកយករឿងមួយដែលមានចំណងជើងថា Aliens in the Arctic ដែលនិយាយអំពីក្រុម Alien រលាប្រឡាប្រលាក់រលាក់ដោយកំពើរលូតដែលពួកគេនឹងចង់លេបត្របាក់ផែនដីរបស់យើងទាំងមូលតែក៏មានក្រុមក្មេងៗដ៏អស្ចារ្យអង្គអាចក្លាហាននឹងចូលរួមការពារភពផែនដីរបស់យើងតើពួកគេអាចយកឈ្នះជាមួយនឹងពួក Alien ឬអត់ដូច្នេះចង់ដឹងថាយ៉ាងណានោះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែមុននឹងជួបដល់សាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតរឿងរបស់យើងចាប់ផ្ដើមឡើងដំបូងដោយបង្ហាញឲ្យឃើញថាមានយានអវកាស4បានជិះមករកផែនដីដោយល្បឿនយ៉ាងលឿនដូចជាពន្លឺអញ្ចឹងមិនដឹងថាមកធ្វើអ្វីនោះទេរួចហើយរឿងរបស់យើងនឹងក៏កាត់ចូលមកដល់ផ្ទះនៅជាក្រុងមួយដែលនៅផ្ទះនោះមានមេគ្រូសាមានឈ្មោះថា Stuart ជាឪពុកដ៏តឹងរឹងម្នាក់ចំពោះកូនម្ដាយរបស់ពួកគេមានឈ្មោះថា Nina ដែលកំពុងតែចាំមើលបន្ទុកកូនប្រុសរបស់ខ្លួនឈ្មោះ Tom ហើយ Tom នោះគឺជាក្មេងវ័យឆ្លាតម្នាក់ប៉ុន្តែគាត់នឹងកំពុងតែចូលក្នុងអ៊ីនធឺណិតហែកកែបន្ទុកចឹងពីបន្ទូអាក្រក់មកបន្ទូល្អអញ្ចឹងទៅយាយទៅគាត់ឆ្លាតតែឪពុកម្ដាយរបស់ថមនឹងក៏បានចាប់ផ្ទាន់រួចហើយប្អូនស្រីរបស់ថមមានឈ្មោះថាហញ្ញានឹងបានមកប្រាប់បងប្រុសរបស់ខ្លួនថាប៉ាកំពុងតែខឹងហើយភ្លាមនោះបងស្រីជើងល្អរបស់គេដែលមានឈ្មោះថាបេសនីនឹងបានផ្លោះបង្អួចត្រឡប់ពីដើរលេងជាមួយនឹងសង្សាររបស់ខ្លួនដែលជាជើងខូចដូចគ្នាភ្លាមនោះឪពុករបស់ថមពិតជាខឹងនឹងកូនរបស់ខ្លួនមែនទែនដែលបានចូលកែបន្ទុកនោះហើយទំនាក់ទំនងនៅក្នុងគ្រួសាររបស់ពួកគេនឹងហាក់ដូចជាមិនសូវល្អសោះដូច្នេះហើយបានជាឪពុករបស់ពួកគេសម្រេចចិត្តថាពួកគេត្រូវតែមានពេលកំសាន្តជុំគ្នាមួយដោយមានដំណើរកំសាន្តទៅក្រៅក្រុងជួបជុំជាមួយនឹងបងប្អូននៅថ្ងៃស្អែកលុះព្រឹកស្អែកពួកគេនឹងក៏បានធ្វើដំណើរទៅកាន់ផ្ទះកំសាន្តរបស់ពួកគេហើយគ្រួសារម្ខាងទៀតក៏បានចូលរួមដែរដែលត្រូវជាប្អូនរបស់ Stuart ដែលគ្រួសារនោះមានឪពុកឈ្មោះ Nate ដែលជាពោះម៉ាយរួមជាមួយនឹងកូនប្រុសច្បងរបស់គាត់ដែលចូលចិត្តអួតអាងខ្លាំងណាស់ពេលហ្នឹងគឺមានឈ្មោះថា Jake ប្អូនប្រុសភ្លោះពីរនាក់ទៀតផងដែរគឺមានឈ្មោះថា Art និង Lee ហើយនឹងលោកយាយ Nana Ricky ដែលជាសង្សាររបស់ Bethany នឹងក៏បានចូលមកលេងផ្ទះរបស់ពួកគេដូចគ្នាហើយអាប៉ែក្បាលខូចនេះបានដកស្អីគេម្យ៉ាងទេចេញពីឡានរបស់ខ្លួនហើយសាប់តែទៅកុហកឪពុកម្ដាយរបស់ Bethany ថាខ្លួនមិនអាចត្រឡប់ទៅផ្ទះវិញបានទេដោយសារតែឡានខូចហីក្បាលខូចមែនទែនបាទថមហាក់ដូចជាមិនចូលចិត្តបរិមម្នាក់នេះទេពីព្រោះមើលទៅគាត់ដូចជាមនុស្សបោកប្រាស់អញ្ចឹងបន្ទាប់មក Jake នឹងក៏បានជួយ Thomas ធ្វើការបាញ់កំភ្លើងដែលជាកំភ្លើងពណ៌បានមិនមែនជាភ្លើងមែនទែនទេទៅលើ Ricky ពុងប៉ាំងពុងប៉ាំងរីឯ Bethany វិញនាងភ្ញាក់ស្រែកដូចជាគេចាប់ចងជ្រូកអញ្ចឹងរីឯ Ricky ត្រូវមួយគ្រាប់ចំចំណុចសំខាន់ស្រែកដូចជាឆ្កែឃើញខ្មោចអញ្ចឹងបន្ទាប់ពីនោះឪពុករបស់ថមខឹងពួកគេជាខ្លាំងដែលពួកគេធ្វើរឿងបែបនេះហើយរ៉ាគីនឹងគាត់នឹងមកធ្វើជាមិនប្រកាន់អីទេដើម្បីយកមុខយកមាត់ថាក្មេងតែប៉ុណ្្នឹងឯងអូមើយក្នុងកំឡុងពេលនោះផងដែរនឹងសាប់តែមានកូនយានអាចកំបាំងទាំង4ហ្នឹងដែលយើងឃើញតាំងពីវគ្គមុននោះបានមកខុសសម្ចតលើដំបូលផ្ទះរបស់ពួកគេដែលបណ្ដាលឲ្យអង្គតែនទូរទស្សន៍នឹងមើលទូរទស្សន៍មិនឃើញបន្ទាប់មករីគីធ្វើជាចិត្តល្អចង់ទៅជួយពិនិត្យមើលអង្គតែននោះរួចហើយក៏ហៅថមទៅជាមួយដែរហើយពេលឡើងទៅដល់ខាងលើនោះរីគីក៏បាននិយាយបញ្ឆេចបញ្ឆៀងចង់បង្ហាញថាតាមពិតទៅដែលមានដែលខ្លួនប្រាប់ Bethany ទាំងអស់នោះគឺគ្រាន់តែជាការកុហកប៉ុណ្ណោះខ្លួននឹងមិនមានអាយុ18ឆ្នាំអីនោះទេនិយាយទៅគឺកញ្ចាស់ជាងនេះទៅទៀតបន្ទាប់មក Tom នឹងត្រូវបានបង្ខំឲ្យឡើងទៅខាងលើហើយក៏ប្រទះឃើញអង្គតានទូរទស្សន៍ធ្លុះធ្លាយដូចជាមីនធ្លាក់កិនប្រហោងធ្លូជេក៏បានមកខាងលើនេះដូចគ្នាពេលដែលពួកគេឈរនិយាយគ្នាសុកសុកសាប់តែឃើញស្រមោចម្លែកអ្វីម្យ៉ាងបានបង្ហាញខ្លួនហើយធ្វើឲ្យពួកគេនឹងមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះវាគឺជា Alien ហើយពួកគេក៏បានសួរគ្នាទៅវិញទៅមកចំមានឃើញសត្វចម្លែកអីអត់ហ្នឹងអាកូនបើសិនជាអត់ឃើញទេគឺមានតែឯងឈួតហើយមើលទៅប៉ុន្តែពួកគេទាំងពីរគឺឃើញដូចគ្នាភ្លាមនោះក្រុមអេលៀនចង់ធ្វើការបាញ់អ្វីម្យ៉ាងទៅលើខ្លួនរបស់ពួកគេប៉ុន្តែរីគីនឹងមករងជំនួសដោយមិនដឹងខ្លួនភ្លាមនោះពួកអេលៀនក៏បានបញ្ជាឲ្យរីគីនិយាយនឹងធ្វើអ្វីតាមដែលខ្លួនពួកគេនឹងបញ្ជាហើយធ្វើការវាយប្រហារមកលើថមហើយចេកដូចជាមនុស្សយន្តដែលគេបញ្ជាអញ្ចឹងប៉ុន្តែបែរជាជ្រុលចង្កូតធ្លាក់ចុះទៅខាងក្រោមព្រុះប្រាំងបន្តមកពួកអេលៀនក៏បានធ្វើការវាយប្រហារមកលើថមហើយនឹងចេកដែលពួកគេនឹងបានស្រែកដូចក្របីដេញជុលអញ្ចឹងរីឯក្មេងទាំង3នាក់នៅខាងក្នុងវិញពួកគេឈរមើលធម្មតាបាទចេះតែមានហើយបន្តមកនឹងពួកគេក៏សម្រេចចិត្តបើកទ្វារអស់ហើយក៏នៅតែធ្វើធម្មតាទៀតអញ្ចឹងបន្តពីចេកហើយនឹងថមនឹងបានចូលមកខាងក្នុងពួកអេលៀននឹងក៏បានដេញតាមវាប្រហារមកខាងក្នុងដូចគ្នាហើយហញ្ញានឹងបន្តពីឃើញពួកអេលៀននេះមានការភ័យខ្លាចជាខ្លាំងរួចនេះក៏បាននិយាយថាស្អីគេក៏អាក្រក់ជួជាតិបែបនេះរួចហើយពួកគេក៏បានរត់ចុះពីទីនោះប៉ុន្តែក្រុមអេលៀននឹងក៏បានធ្វើការវាប្រហារមកលើពួកគេដដែលហើយក៏បានបាញ់តេឡេបញ្ជាមកលើថូម៉ាស់ហើយនឹងចេកប៉ុន្តែម៉ាស៊ីននោះគឺមិនដំណើរការលើខ្លួនរបស់ពួកគេឡើយពួកគេពិតជាមានការឆ្ងល់ជាខ្លាំងតែហេតុអ្វីបានជាពួកគេមិនខ្លាចទៅជាខ្មោចមនុស្សយន្តដូចជារីគី
បាទអ្នកទាំងអស់គ្នាស្គាល់ទេពួកក្មេងទាំងអស់នោះបានទទេទូរស័ព្ទដើម្បីតាក់ទងប៉ូលីសប៉ុន្តែគ្មានសេវារួចហើយពួកគេក៏បានឃើញទូរស័ព្ទលើតុកហើយតាក់ទងទៅកាន់ប៉ូលីសប៉ុន្តែពួកអេលៀនក៏បានផ្ដាច់សេវានោះទៀតបន្ទាប់ពីនោះមកពួកគេក៏បានប្រទះឃើញរីគីសំយងក្បាលចុះមកខាងក្រោមព្រោះនោះជាប់ជាមួយនឹងម៉ាស៊ីនបញ្ជារបស់ពួកអេលៀននឹងដដែលកំឡុងពេលនោះមេក្រុមនៃអេលៀននឹងបានបញ្ជាឲ្យវិស្វករអេលៀនបើវិស្វករនឹងគាត់គឺជាអេលៀនចិត្តល្អណាស់មិនចង់ធ្វើបាបមនុស្សនោះទេរីឯមេអេលៀនវិញវាយផងជន់ផងធាក់ផងហើយនិយាយសម្លុតថែមទៀតផងដែលសម្ដីទាំងអស់នោះវាបានបញ្ជូនទៅកាន់រីគីដូចគ្នាតាមពិតម៉ាស៊ីនបញ្ជានោះគឺប្រើបានតែលើមនុស្សពេញវ័យប៉ុណ្ណោះដូច្នេះហើយក្មេងដែលមិនពេញវ័យម៉ាស៊ីននោះមិនអាចបញ្ជាបានឡើយអញ្ចឹងបានជាពេលដែលពួកគេនឹងបាញ់មកលើថមហើយជែកនឹងវាគ្មានប្រតិកម្មអ្វីសោះដោយសារតែពួកគេនឹងមិនទាន់ពេញវ័យក្រុមក្មេងៗទាំងអស់នោះក៏មានគម្រោងថាដូច្នេះយើងមិនត្រូវឲ្យឪពុកម្ដាយនិងប៉ូលីសដឹងនោះទេព្រោះបើកាលណាមនុស្សពេញវ័យចូលទៅជិតក្រុមរបស់អេលៀននោះពួកគេនឹងធ្វើការបញ្ជាមនុស្សពេញវ័យទាំងអស់នោះឲ្យខ្លាចជាតបរបស់ពួកគេដូច្នេះពួកគេទាំងអស់គ្នាជាក្មេងនេះត្រូវតែសហការគ្នាដើម្បីវាយបកទៅលើក្រុមអេលៀនវិញនិយាយមិនទាន់ចប់ផងសត្វតាហញ្ញានឹងដែលជាប្អូនពៅនឹងបានរត់ទៅប្រាប់ឪពុកម្ដាយរបស់ពួកគេតែឪពុកម្ដាយរបស់ពួកគេពេលឮសូរកូននិយាយបែបនេះគាត់មិនខ្វល់នោះទេដោយសារតែនាងនៅក្មេងពេកដូច្នេះក្មេងៗដទៃទៀតនឹងក៏បានយកនាងទៅកាន់បន្ទប់ពួកគេក៏បានពិភាក្សាគ្នាធ្វើអ្វីបន្តភ្លាមនោះថូម៉ានិងជេកក៏បានលួចស្ដាប់ពួកអេលៀននឹងពិភាក្សាគ្នាហើយក៏ប្រទះឃើញថាពួកគេនឹងគឺស៊ីកណ្ដុលទាំងរស់តែម្ដងអូយបើសិនជាគ្នាយើងណាមើលចំពេលហូបបាយអីខ្ពើមងប់ហើយកណ្ដុលនឹងសត់តែរោមហើយនិយាយស្អុយទៀតនិយាយទៅរួចហើយក្រុមអេលៀននោះក៏បានប្រើផែនទីរបស់ពួកគេដែលវានឹងទំនើបជាង Google Map របស់យើងនឹងមួយលានដងឯណោះដោយសារតែវានឹងអាច scan មើលចក្រវាឡទាំងមូលហើយអាច scan មើលផ្ទះនោះបានទៀតផងហើយក៏បានដឹងថាពួកអេលៀននោះមកទីនេះដើម្បីម៉ាស៊ីនម្យ៉ាងម៉ាស៊ីននោះគឺវាស្ថិតនៅខាងក្រោមផ្ទះរបស់ពួកគេរួចហើយថមនិងជែនក៏បានធ្លាក់មកខាងក្រោមប្រាវឡើងនិយាយគ្នាភ្លាមតែបេសានីក៏បានមករកសង្សាររបស់នាងហើយពួកក្មេងទាំងអស់នោះក៏បានពង្រៀងដានព្រោះឥឡូវនេះរីគីកំពុងតែជាប់កាំងធ្វើអ្វីមិនកើតឡើយបន្ទាប់ពីនោះពួកគេក៏បានមកពិភាក្សាគ្នានៅខាងក្រោមផ្ទះប៉ុន្តែភ្លាមនោះជែកនឹងក៏ចង់ជំនះចង់ធ្វើការវាយប្រហារបោកមកលើអេលៀននោះដោយគ្មានគម្រោងអ្វីសោះហើយមិនចេះសហការគ្នាទៀតពេលដែលក្រុមរបស់ជែកមកធ្វើការវាយប្រហារក្រុមអេលៀននោះពួកគេក៏បានទម្លាក់ដុំដៃម្យ៉ាងដែលវាគឺជាប្រដាប់បិទទំនាញផែនដីដែលធ្វើឲ្យក្រុមរបស់ជែកហោះហើរធ្វើអ្វីមិនបានឡើយខំក៏បានរត់ចូលមកជាមួយនឹងអាវុធរបស់ខ្លួនតែក៏ត្រូវបានហោះដូចគ្នារីឯពួកអេលៀននៅវិញពួកគេនឹងបានប្រើស្បែកជើងទំនាញផែនដីហើយបំរុងនឹងដើរចេញទៅកាន់ក្រៅដើម្បីទៅរកឪពុកម្ដាយរបស់ពួកគេថូម៉ាក៏បានប្រើកំភ្លើងរបស់ខ្លួននឹងបាញ់ឲ្យគាត់នឹងហោះទៅបិទទ្វារតន់ហើយពួកគេសហការគ្នាវាកំទេចម៉ាស៊ីនបិទទំនាញផែនដីនោះបន្តមកក្រុមក្មេងៗទាំងអស់ក៏បានធ្វើការវាយប្រហារមកលើក្រុមអេលៀនដែលបណ្ដាលឲ្យពួកគេរត់ឡើងទៅខាងលើយ៉ាងប្រញាប់ប្រញាល់ហើយក៏បានជ្រុះអាប្រដាប់បញ្ជារីគីនោះបន្តមកបងប្អូនភ្លុះទាំងពីរអ្នកនោះបានទាញម៉ាស៊ីននេះមកលេងហើយធ្វើឲ្យរីគីប្រកាច់ប្រកិនម្នាក់ឯងដើរទីងទើមទីងទើមរត់ដួលរត់បុកឡានរួចហើយក្រុមក្មេងៗទាំងអស់នោះក៏បានប្រើឲ្យបុរសម្នាក់នឹងផ្ទះកំភ្លៀងខ្លួនឯងយ៉ាងកំ plaign តែពេលដែលពួកគេចុចប៊ូតុងធំមួយនោះសັບតែរីគីត្រឡប់មកកាន់ភៀបដើមវិញហើយក៏ឆ្ងល់ថាចុំមដេចក៏ឡានរបស់ខ្លួននឹងកំពិតបែបនេះបេសានីក៏មកទាន់ហើយរីគីនឹងដបងឡាយគាត់បំរុងនឹងជេថមតែបែរជាមកជេបេសានីវិញដែលបណ្ដាលឲ្យនាងខឹងជាខ្លាំងហើយផ្ទះកំ plaign ផាច់សួរថាឈឺទេបាទឈឺពួកគេក៏ដោះកន្លឹះបញ្ជានោះចេញសិនហើយក៏បន្តបេសកម្មរបស់ពួកគេចូលមកក្នុងផ្ទះរួចក៏ដឹងថាក្រុមអេលៀនទាំងអស់នោះបានដើរចូលតាមបំពង់កម្ដៅបំរុងនឹងចុះមកខាងក្រោមដូច្នេះហើយពួកគេក៏បានបើកម៉ាស៊ីនកម្ដៅយ៉ាងក្ដៅដែលធ្វើឲ្យពួកអេលៀននោះរត់ជាន់គ្នាពេញនោះទាំងអស់តែប៉ារបស់ថមក៏បានខឹងហើយបញ្ជាឲ្យពួកគេបិទម៉ាស៊ីនកម្ដៅនោះវិញដូច្នេះហើយពួកគេគិតថាពួកគេមិនអាចធ្វើអ្វីបានឡើយបើកាលណាឪពុកម្ដាយរបស់ពួកគេនៅផ្ទះដូច្នេះពួកគេត្រូវតែរកវិធីឲ្យពួកគាត់ចេញពីផ្ទះសិនថមនិងប្អូនរបស់ Jack បានចេញបញ្ជាឲ្យ Ricky ដែលកំពុងតែសាសងស្នេហាជាមួយនឹង Bethany នោះចាប់បោះនាងចូលទៅក្នុងទឹកហើយដើរធ្លាក់ទឹកហែលមករកច្រាំងរួចក៏បញ្ជាឲ្យ Ricky មកប្រាប់ឪពុកម្ដាយនិងគ្រួសារទាំងមូលថាឲ្យទៅពិភាក្សារឿងកិច្ចសន្យាទាំង3នាក់បើមិនដូច្នោះទេនឹងផ្ដាច់ទឹកភ្លើងមិនឲ្យពួកគេប្រប្រាស់បានឡើយឪពុកម្ដាយរបស់ Tom ធ្វើមុខដូចជាឆ្ងល់ព្រោះ Ricky បញ្ចេញសកម្មភាពស្អីគេទេដូចជាមនុស្សឈួតឡប់ឡប់អញ្ចឹងតែចុងក្រោយពួកគេទាំង3នាក់ក៏បានចាក់ចេញពីផ្ទះមែនបន្ទាប់ពីនោះបានដៃរបស់ក្រុមក្មេងៗយើងហើយពួកគេក៏បានដុតកំជ្រួចបង្ហោះពេញទីនោះទាំងអស់ដែលធ្វើឲ្យវាបញ្ចេញផ្សែងយ៉ាងសាហាវហើយពួកអេលៀនរត់ខ្មាញ់ជើងតែចៃដន្យអ្វីសັບតែមានអេលៀនម្នាក់ដែលជាវិស្វករនោះរត់ធ្លាក់ចុះមកខាងក្រោមបន្ទប់របស់ហានញ៉ាដែលដំបងឡើយខ្លួនហាក់ដូចជាភ័យប៉ុន្តែហានញ៉ានាងបានជួយអេលៀនវិស្វករដល់កំសត់នោះហើយពួកគេទាំង2នាក់ក៏បានរាប់អានគ្នាជាមិត្តភក្តិក្រុមរបស់ថមក៏សັບតែលឺសូរសម្លេងសើចចម្លែកពួកគេក៏បានប្រញាប់មកមើលហើយក៏ប្រទះឃើញថាហញ្ញានឹងនៅជាមួយនឹងអេលៀនប៉ុន្តែក្មេងស្រីតូចរបស់យើងបានបញ្យល់ពួកគេថាអេលៀននេះគឺចិត្តល្អនោះទេកុំបារម្ភអីបន្ទាប់មកពួកក្មេងៗទាំងអស់នោះក៏បានសួរអេលៀននេះអំពីគោលបំណងរបស់ពួកគេមកកាន់ភពផែនដីអេលៀនចិត្តល្អរបស់យើងក៏បានប្រាប់ពួកគេថាមានម៉ាស៊ីនម្យ៉ាងដែលត្រូវបានកប់នៅខាងក្រោមផ្ទះនេះជាយូរយារណាស់មកហើយប៉ុន្តែគ្មាននរណាដឹងនោះទេហើយក្រុមអេលៀនរបស់ពួកគេនឹងប្រើម៉ាស៊ីនម្យ៉ាងនេះដើម្បីផ្ដល់សញ្ញា
ទៅឲ្យក្រុមអេលៀនផ្សេងទៀតនៅក្រៅភពដែលមានឈ្មោះថា Zirconians ដែលនឹងមកដណ្ដើមយកផែនដីហើយគ្រប់គ្រងរួចហើយយកមនុស្សធ្វើជាទាសករក្រុមក្មេងៗពិតជាមានការភ័យខ្លាចនិងភ័យផ្អើលជាខ្លាំងកាត់មកដល់ក្រុមរបស់អេលៀនដទៃទៀតវិញពួកគេនឹងក៏បានបញ្ជាលោកយាយណាណាបាទតាមពិតទៅនៅលោកយាយណាណាមួយទៀតអត់តន់ចេញពីផ្ទះរួចហើយលោកយាយណាណានឹងក៏បានមានកម្លាំងដូចជាមនុស្សយក្សមកកំទេចទ្វារហើយមកដណ្ដើមយកអេលៀនវិស្វករនោះត្រឡប់មកវិញអញ្ចឹងបានន័យថាបើសិនជាពួកគេអត់មានអេលៀនវិស្វករទេម៉ាស៊ីនរបស់ពួកគេនឹងក៏មិនអាចដំណើរការបាននោះដែរដូច្នេះអេលៀនវិស្វករត្រូវបានលាក់ទុកនៅក្នុងកតាបពកាឈូរួចហើយពួកគេទាំងអស់គ្នាក៏បានវិលដណ្ដើមគ្នាពេញនោះទាំងអស់ហើយក៏បានចាប់យកមេខ្លងរបស់អេលៀនមួយចូលទៅក្នុងធុងដែករីឯកតាបកាឈូនោះត្រូវបានអេលៀនពីរនាក់ទៀតយកទៅប៉ុន្តែចៃដន្យអ្វីកតាបកាឈូនោះគ្មាននរណានៅក្នុងនោះនោះទេពួកគេគឺដណ្ដើមបានតែកតាបទទេប៉ុណ្ណោះហើយលើសពីនេះទៅទៀតនោះក្មេងៗទាំងអស់នោះក៏បានដណ្ដើមយកទេលេបញ្ជាលោកយាយណាណាបានដោយជោគជ័យតែចង្រៃអ្វីសាប់តែប៉ូលីសនឹងមកដល់ហើយក៏បានមកសួររឿងតាក់ទងនឹងពួកគេទេទៅកាន់ប៉ុស្តិ៍ប៉ូលីសថាតាក់ទងនឹងរឿងអេលៀនហើយវានឹងគឺជារឿងខុសច្បាប់ដែលរំខានប៉ូលីសភ្លាមនោះនឹងឪពុកម្ដាយរបស់ពួកគេក៏បានមកដល់ហើយក៏បានសុំទោសតាក់ទងនឹងរឿងដែលកូនរបស់ពួកគេបានធ្វើរួចហើយគ្រួសារទាំងមូលនឹងក៏បានអញ្ជើញឲ្យលោកប៉ូលីសនឹងហូបអីជុំគ្នាល្ងាចនេះអេលៀនម្នាក់ទៀតនឹងបានឃើញលោកប៉ូលីសនឹងមានកំភ្លើងខ្លួនក៏បំរុងចង់បាញ់ប៉ូលីសនោះតែត្រូវបានជេករំខានរួចហើយជេកក៏ដេញតាមតែចង្រៃអ្វីជេកត្រូវបានចាប់ខ្លួនដោយអេលៀនទាំងពីរនាក់នោះចូលមកខាងក្រោមផ្ទះដើម្បីជីកយកម៉ាស៊ីននោះមកដល់ពេលហូបអីជុំគ្នាវិញមេអេលៀននោះក៏បានរួចចេញពីធុងដែកហើយបានយកទេលេបញ្ជាឲ្យរីគីងដើរមកយកអេលៀនវិស្វករដែលស្ថិតនៅក្នុងកតារបស់ហានញ៉ារួចហើយក្រុមគ្មីងទាំងអស់នោះក៏បានតាមរីគីតែត្រូវពូម្ដាយរបស់ពួកគេខ្វាត់ភ្លាមនោះពួកគេក៏បានប្រើទេលេបញ្ជាឲ្យលោកយាយណាណានឹងជួយពួកគេដោយគាត់និយាយថាឲ្យគ្មីងៗទៅលេងទៅហើយគាត់ក៏បានដើរត្រុកត្រុកដូចជាមនុស្សយន្តនឹងតាមគ្មីងៗទាំងអស់នោះរួចហើយពួកគេក៏បានទៅតាមរីគីរីគីក៏បានបោះវិស្វករអេលៀននេះចុះទៅខាងក្រោមដើម្បីបញ្ជាម៉ាស៊ីនពេលនោះបរិសម្នាក់នេះត្រូវបានបញ្ជាដោយមេដឹកនាំអេលៀនហើយបំរុងនឹងធ្វើការសម្លាប់ក្រុមគ្មីងៗទាំងអស់នេះតែពួកគេបានបញ្ជាឲ្យលោកយាយណាណាមកវាយបក់ទៅលើបរិសម្នាក់នេះវិញដូចក្នុងរឿងនិនចាអញ្ចឹងនិយាយទៅនរណាពូកែលេងហ្គេមជាងអ្នកនោះនឹងមានឥទ្ធិពលជាងហើយដោយខាងក្រុមគ្មីងៗពូកែជាងពួកគេក៏បានបញ្ជាឲ្យលោកយាយចំណាស់ម្នាក់នេះហក់វាយដំច្រំធាក់ដូចជាជើងឯកវាយគ្នាមកពីណាអញ្ចឹងបាក់ជណ្ដើបាក់ទ្វារបាក់អីពេញនោះទាំងអស់ភ្លាមនោះបេសនីនាងក៏បានដើរចូលទាន់ហើយនាងក៏បានឆ្ងល់ហេតុអ្វីក៏លោកយាយសាហាវម្លេះពួកគ្មីងៗក៏បានបញ្ជាឲ្យលោកយាយនោះវាយចំចំណុចសំខាន់ដែលបណ្ដាលឲ្យជ្រុះដែកចេញពីខ្លួនរបស់រីគីអញ្ចឹងរីគីគាត់ក៏បានដឹងខ្លួនទៅជាមនុស្សធម្មតាវិញតែពួកគ្មីងៗអត់ដឹងទេពួកគេនៅតែបញ្ជាលោកយាយឲ្យវាយរីគីនឹងរហូតដល់ធាក់មួយជើងធ្លាក់ចុះទៅខាងក្រោមហើយអេលៀនដែលជាមេគេនោះខកចុះពីលើអំពូលភ្លើងរួចក៏និយាយជាមួយបេសនីដែលធ្វើឲ្យនាងគាំងស្ញាញ់និយាយអ្វីមិនចេញឡើយឪពុកម្ដាយរបស់ពួកគេក៏បានមកទាន់ហើយក៏ឃើញតែសកម្មភាពរញ៉េរញ៉ៃពួកគាត់មានការខឹងសម្បារជាខ្លាំងហើយក៏បានហៅគ្មីងៗទាំងអស់នោះចូលទៅក្នុងបន្ទប់ហើយអប់រំរីឯក្រុមអេលៀនវិញក៏បានវាយធ្វើបាបអេលៀនវិស្វករនោះឲ្យបើកដំណើរការម៉ាស៊ីននោះបានដោយជោគជ័យមួយសន្ទុះធំបេសនីក៏បានចូលមកសួរពួកគេថាហេតុអ្វីក៏មិនបន្តបេសកកម្មទៀតពួកគេក៏បានឆ្លើយវិញពួកគេចោះចាញ់ហើយព្រោះបន្តិចទៀតក្រុមអេលៀនជាច្រើនទៀតនឹងមកដល់ភពផែនដីហើយនឹងវាយកផែនដីនេះទាំងមូលប៉ុន្តែដោយមានក្តីសង្ឃឹមពួកគេក៏សັບតែគិតឃើញថាបើបំរុងនឹងស្លាប់ទៅដែលមិនដាច់យើងមិនព្យាយាមដោះស្រាយបញ្ហានេះជាដំបូងសិនទៅក្រែងលោវិជោគជ័យដោយមានការសហការគ្នានិងលើកទឹកចិត្តគ្នាថមក៏បានដឹកនាំក្រុមគ្មីងៗទាំងអស់នោះធ្វើបេសកកម្មបន្តទៀតហើយក៏បាននាំពួកគេទៅជួយជេកនិងរីគីពេលជួយរួចរាល់រីគីខឹងសម្បាហើយឆ្ងល់មិនដឹងតែខ្លួននឹងចេះតែសន្លប់អញ្ចឹងហើយពេលភ្ញាក់មកវិញនឹងខ្លួននៅកន្លែងណាមិនដឹងទេផ្សេងផ្សេងគ្នារហូតបេសនីក៏បានបញ្យល់ថាពួកគេត្រូវបានវាប្រហារដោយអេលៀនតែបរិមម្នាក់នោះមិនជឿបែរជានិយាយមើលងាយទៅកាន់បងប្អូនរបស់នាងដែលធ្វើឲ្យនាងខឹងយ៉ាងខ្លាំងហើយប្រាប់ថាកុំមើលងាយបងប្អូនរបស់ខ្ញុំរួចហើយបរិមម្នាក់នោះក៏បានសម្ញែងរឹកថប់ទៅវិញថានាងក៏មិនអស់ចាអ្វីនោះដែរយើងមិនខ្វល់នឹងគ្រួសាររបស់នាងទេដូច្នេះយើងទៅតែបែកគ្នាហើយបរិមម្នាក់នោះក៏បានដើរចេញថមក៏បានមកលួងលោមបងស្រីរបស់ខ្លួនហើយក៏បង្ហាញម៉ាស៊ីនសម្រាប់បញ្ជារីគីឲ្យនាងឃើញរួចនាងក៏សើចតែមកដល់ក្រុមអេលៀនវិញពួកគេក៏បានបញ្ជាឲ្យអេលៀនវិស្វករដល់កំសត់នោះបើកបញ្ជាម៉ាស៊ីនរីឯក្រុមគ្មីងគ្មីងវិញក៏បានរៀបចំគម្រោងដើម្បីវាយបោកទៅលើអេលៀនទាំង3នាក់នោះទៀតដោយប្រើទឹកកូកាកូឡាជាមួយនឹងស្ករគ្រាប់ម៉ុងតុលបាទតែហាមគ្នាយើងណាលេងល្បែងនេះនៅក្នុងផ្ទះព្រោះវាអាចផ្ទុះរញ៉េរញ៉ៃបាទក្រុមរបស់ពួកគេក៏បានបោះទឹកកូកានោះបណ្ដាលឲ្យវាផ្ទុះរត់បុកអេលៀន3នាក់នោះទៀតបាទជើងហើយពួកគេក៏បានជួយអេលៀនវិស្វករនោះបានឲ្យជោគជ័យថមក៏បានបាញ់ចំអេលៀនមេដែលបណ្ដាលឲ្យវាចូលក្នុងម៉ាស៊ីនមួយដែលពង្រីកអេលៀននោះឲ្យមានមាឌធំដូចជាយក្សអញ្ចឹងហើយអេលៀននោះក៏បានទៅបន្តដាក់ម៉ាស៊ីនកំណត់ទីតាំងបន្តទៀតពួកក្មេងៗវិញក៏នាំគ្នាបែងចែកការងារធ្វើដំបូងពួកគេបានបំផ្លែងកំភ្លើងបាញ់បញ្ជានោះឲ្យវាមានលក្ខណៈធំបេសនីក៏បានគ្រប់គ្រងអេលៀនពីរនាក់ទៀតដោយធ្វើការវាប្រហារគ្នាយ៉ាងសាហាវកាត់មកដល់មេអេលៀនមាឌធំវិញក៏សັບតែបើកម៉ាស៊ីននោះបញ្ជូនដំណឹងទៅកាន់ក្រុមរបស់អេលៀនក្រៅភពនឹងបានដោយជោគជ័យរីឯឪពុកម្ដាយរបស់ពួកគេពេលដែលឃើញភ្លើង
ធ្លាក់ចុះមកខាងក្រោមពួកគេស្មានតែវាគឺជាអាចផ្កាយតាមពិតទៅវាគឺជាក្រុមរបស់ Alien សោះតែពួកគាត់មិនខ្វល់អ្វីនោះទេពីព្រោះពួកគាត់នឹងមិនដឹងរឿងអីឡើយកាត់មកដល់ក្រុមក្មេងៗវិញបានវាគ្នាចុះវាគ្នាឡើងនឹងក៏បានឃើញថា Alien មួយទៀតនឹងបានពង្រីកខ្លួនហើយបំរុងនឹងធ្វើការវាប្រហារមកលើ Tom តែ Tom ក៏បានបាញ់គ្រាប់បញ្ជានោះដោយជោគជ័យទៅលើខ្លួនរបស់ Alien មេធំមួយទៀតហើយ Alien ទាំងពីរនេះក៏បានធ្វើការវាប្រហារគ្នាដោយមានការបញ្ជាពីក្រុមរបស់បងប្អូនភ្លោះបន្ទាប់ពីនោះ Alien យក្សទាំងពីរនោះវាគ្នាចុះវាគ្នាឡើងមិនដឹងថានរណាចាញ់នរណាឈ្នះនោះទេក្នុងកំឡុងពេលដ៏ក្តៅគគុកនោះផងដែរ Alien វាស្វាការរបស់យើងនឹងក៏បានបញ្ជាឲ្យម៉ាស៊ីននោះបញ្ច្រាស់បង្រួមពីធំមកតូចវិញហើយក្រុមក្មេងៗទាំងអស់នោះក៏បានបញ្ជាឲ្យ Alien យក្សទាំងពីរនាក់នោះវាគ្នារហូតមកដល់កន្លែងម៉ាស៊ីនបង្រួមនោះហើយបុកជាមួយនឹងម៉ាស៊ីននោះបណ្ដាលឲ្យពួកគេត្រឡប់មកជាតូចវិញប៉ុន្តែ Alien ពីរនាក់បានរត់រួចរីឯម្នាក់ទៀតដែលត្រូវជាមេគេនោះត្រូវបានម៉ាស៊ីននោះស្រូបបង្រួមឲ្យកាន់តែតូចជាងមុនរួចហើយពួកក្មេងៗទាំងអស់នោះពិតជាមានការសប្បាយចិត្តជាខ្លាំងប៉ុន្តែសំណាងអាក្រក់អ្វីក្រុម Alien ដទៃទៀតដែលនៅក្រៅភពនោះបានចូលមកដល់ក្នុងផែនដីហើយដែលវាបានធ្វើឲ្យក្មេងៗកាន់តែមានភាពភ័យខ្លាចជាខ្លាំងមិនដឹងធ្វើអ្វីបន្តទៀតនោះទេប៉ុន្តែព្រមនោះស្រាប់តែ Alien វិស្វកររបស់យើងប្រាប់គ្នាគ្នារបស់ខ្លួនថាត្រឡប់ទៅវិញទៅត្រឡប់ទៅវិញទៅការលុកលុយនេះបានបរាជ័យហើយព្រោះមនុស្សពិតជាឆ្លាតណាស់បើហ៊ានទៅចូលមកយើងនឹងត្រូវស្លាប់ទាំងអស់គ្នាត្រឡប់ទៅវិញត្រឡប់ទៅវិញរួចហើយក្រុមរបស់ Alien ជាច្រើនផ្សេងទៀតនឹងបានភ័យនឹងការផ្ដោតដំណឹងនេះហើយពួកគេក៏បាននាំគ្នារត់មែនបាទកុំតែបាន Alien វិស្វកររបស់យើងជួយទេកុំអីបាទបន្តមកពួកគេក៏បានអរគុណទៅដល់វិស្វករវ័យក្មេងនេះហើយចង់ឲ្យ Alien ម្នាក់នេះរស់នៅជាមួយពួកគេប៉ុន្តែខ្លួនក៏បានតបទៅវិញថាតាមពិតទៅខ្លួនក៏មានគ្រួសារដែលគួរឲ្យស្រឡាញ់ដែរដូច្នេះខ្លួនត្រូវតែត្រឡប់ទៅវិញដូច្នេះហើយ Alien ចិត្តល្អរបស់យើងបានត្រឡប់ទៅវិញទៅរកគ្រួសាររបស់ខ្លួនបន្ទាប់មកពួកគេក៏បានលាគ្នាយ៉ាងកំសត់ហើយក៏បានហោះហើរចេញពីទីនោះដោយមិនអាចមើលក្រោយបន្ទាប់ពីមានរឿងក្តៅកគុកនោះរួចក្រុមគ្រួសាររបស់ពួកគេនឹងក៏ចាប់ផ្ដើមស្រឡាញ់គ្នាទៅវិញទៅមកហើយនាំគ្នាដើរកំសាន្តយ៉ាងសប្បាយរីករាយនៅទីនោះក៏បង្ហាញឲ្យឃើញថា Alien ដែលជាមេគេនឹងឲ្យបង្រួមខ្លួនឲ្យតូចនឹងត្រូវបាក់សៃនឹងចាប់ស៊ីមិនដឹងជាម៉េចមកទេតែបាត់ខ្លួន Alien ពីទៀតអ្នកទាំងអស់គ្នាអាចខមមិនម្នាក់មួយបានថាតើពួកគេនឹងទៅទីណាដល់វគ្គបញ្ចប់នឹងរីគីនឹងក៏បានមកជួបជាមួយនឹងសងសាថ្មីរបស់ខ្លួនប៉ុន្តែភ្លាមនោះបេសនីនាងសងសឹកដោយប្រើម៉ាស៊ីនបញ្ជារបស់ Alien ធ្វើឲ្យបរិបអ្នកនោះធ្វើសកម្មភាពចម្លែកចម្លែកដូចជាស៊ីផ្កាបុកជាជាងបុកសសរហក់ចុះហក់ឡើងដូចជាមនុស្សឈួតហើយរឿងរបស់យើងគឺចប់ត្រឹមតែប៉ុណ្ណេះអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា